មន្ត្រីរបបលោកហ៊ុនសែនទាមទារឲ្យមានការស៊ើបអង្កេតករណីរកឃើញថាមន្ត្រីជាន់ខ្ពស់ពន្ធដារមានប្រាក់រាប់លានដុល្លារបណ្ដាក់ទុននៅប្រទេសអូស្ត្រាលីហើយរំលោភច្បាប់ពាណិជ្ជកម្មអូស្ត្រាលីចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដារីកាអំពីរឿងនេះ មន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញបានជំរុញឲ្យមានការស៊ើបអង្កេតមន្ត្រីជាន់ខ្ពស់ក្នុងរបបលោកហ៊ុនសែនទាំងឡាយណាដែលបានប្រព្រឹត្តអំពើពុករលួយដើម្បីចាត់ការតាមនីតិវិធីច្បាប់ការលើកឡើងនេះគឺនៅបន្ទាប់ពីទូរទស្សន៍អាល់ជាហ្សេរ៉ាបានរកឃើញលោកគង់វិបុលប្រធានអគ្គនាយកដ្ឋានពន្ធដារមានក្រុមហ៊ុនដែលមានតម្លៃរាប់លានដុល្លារនិងមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនរកស៊ីលាងលុយកខ្វក់
ប្រធានាធិបតីអាល់ហ្សេរីបានចេញសេចក្តីថ្លែងការណ៍ថាប្រទេសអាល់ហ្សេរីកំពុងតែបន្តបង្កើនការប្រឹងប្រែងដើម្បីបង្ការសិទ្ធិមនុស្សនិងការពារសិទ្ធិមនុស្សនៅក្នុងប្រទេសអាល់ហ្សេរីដោយសារតែការបំពានរបស់ទាមទារឱ្យទូរទស្សន៍អាល់ហ្សេរីដាក់ផុសតាំងបន្ថែមទៅកាន់សមត្ថកិច្ចដើម្បីបង្ការសិទ្ធិបង្កេតលើបញ្ហានេះ លោកសនាជាទូទៅនឹងមានឯកសារច្បាស់លាស់នឹងសូមឲ្យដឹងដល់អង្គភាពប្រឆាំងអំពើពុករលួយទៅអានឹងវាជាការល្អដើម្បីសមត្ថកិច្ចរបស់អង្គភាពប្រឆាំងអំពើពុករលួយលោកបើកការស៊ើបអង្កេតណាយើងមិនកម្មជើងអ្នកដែលប្រកាសអំពើអ្វីខុសច្បាប់ទេបើសិនណាជានមានតម្លៃក៏ច្បាស់លាស់មានឯកសារត្រឹមត្រូវខ្ញុំយល់ថាសំណាយទទួលសែងគាត់មិនកម្មជើងមនុស្សខូចទេបាទ การปิดท้ายที่ดับปีไข่กากระดาตุรตัวอาเจซาราบันเรียกาธาลูกกงวิบอลเมียนกรมหุ่นมวยจำนวนขนมติกรองเมลเบิร์นประเทศออสเตรเลียขนมดำไลรอบเลียนดอลลาร์สหรัฐอเมริกาตัวใบเชียร์ลูกกงวิบอลเมียนประแขกขนมระบบลูกคนแสนประมาณใต้หมวยป้อนดอลลาร์นู ตัวอาเจซาราบันโรเคิงทากรมหุ่นระบบลูกกงวิบอลขนมประเทศออสเตรเลียได้ดัชมัวทาพันนรัตพิธีไว้บ้านบังการหลังการปิดชั่งปีปอนด์มวยกับปงรมลบฉบับเป็นในกิจกรรมระบบประเทศออสเตรเลียโดยซาใต้มาจากกรมหุ่นนี้มันบานรู้เนื้อเจ้าจันทร์ไทยขนมประเทศออสเตรเลียตามฉบับกำหนดหายใบเชื้อรู้เนื้ออย่างสกสารทวีเชี่ยมันไตรจอนขั้วระบบกรมปรุงเป็นแถมเตียน ลูกกงวิบอลบานปะได้ใส่ทางกรมหุ่นนิคเมียนเอาไว้จอบแปะปอนจะบวยโลกเตียนุเต้กราวปีลูกบานลูกกรมหุ่นนิจะเอาไอ้มนุษย์เซนเตียจะยูหมกหอยหอยลูกก็มันดังท่าให้เอาไว้บานเชื่อมาจากกรมหุ่นทำไมปราบปราอาศัยทานระบบโลกเตียนุได้ลูกกงวิบอลบานปะดอลบอดสัมผัสดอลตุรตัวอาเจเซราเชี่ยพิซซ่าอังเล่ดอยปะได้ใส่ทางลูกมันเมียนกาจอบแปะปอนจะมวยนังกรมหุ่นหนามวยได้เมียนดำไรรอบเลี้ยนดอลลาร์นูลอย ខ្ញុំបានផ្ទេក្រុមហ៊ុននេះទៅឲ្យមនុស្សផ្សេងទៀតអស់ហើយប្រហែលជាឯកសារដែលអ្នកទទួលបាននោះវាមិនបានធ្វើបច្ចុប្បន្នភាពឬក៏ការកែតម្រូវអ្វីនោះទេក្រុមហ៊ុននេះខ្ញុំបានបិទជាយូរមកហើយហើយខ្ញុំក៏គ្មានអ្វីជាប់ពាក់ព័ន្ធនៅក្នុងប្រទេសអូស្ត្រាលីនោះដែរទោះជាយ៉ាងណាក៏ដោយលោក Mark Zernzak ដែលបង្ហាញថាលោកគង់វិបុលជានាយកនិងជាម្ចាស់ក្រុមហ៊ុនផានរិតPTY ពិតប្រាកដលោកបន្តថាដើម្បីអាចឲ្យក្រុមហ៊ុននេះបន្តដំណើរការបានលុះត្រាតែមានខ្ទង់នៃការចំណាយនិងចំណូលជាប្រចាំទូរទស្សន៍បរទេសមួយនេះក៏បានសម្ភាសន៍ជាមួយនឹងសមាគមពាណិជ្ជកម្មរបស់ប្រទេសអូស្ត្រាលីហើយរកឃើញថាចាប់តាំងពីឆ្នាំ2006លោកគង់វិបុលបានបង្កើតក្រុមហ៊ុនវិនិយោគទុនចំនួន2ក្នុងប្រទេសអូស្ត្រាលីដែលក្រុមហ៊ុនទាំងនោះមានឈ្មោះថា
ពួកគេត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពីបទបោកប្រាស់និងកេងបន្លំពន្ធដាររបស់ប្រទេសនេះចំនួនជាង1,800,000ដុល្លារឧស្ត្រាលីនិង2បទសង្ស័យថាបានលាងលុយនិងលាក់លុយទុច្ចរិតចំនួនជាង15លានដុល្លារអូស្ត្រាលីថែមទៀត ជាងនេះទៅទៀតតុលាការអូស្ត្រាលីបង្ហាញថាលោកគង់វិបុលផ្ទេរលុយប្រហែល1លាន2សែនដុល្លារអូស្ត្រាលីមកកាន់ក្រុមហ៊ុនវិនិយោគដែលពួកគេបានបង្កើតឡើងនោះថែមទៀតប៉ុន្តែលោកគង់វិបុលអះអាងថាលោកមិនបានចាំអំពីបញ្ហានេះទេឬមួយមានអ្នកដទៃយកឈ្មោះរបស់លោកទៅប្រើប្រាស់អាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកគង់វិបុលបានទេដើម្បីសុំការបំភ្លឺជុំវិញករណីនេះកាលពីថ្ងៃសុក្រទី13ខែកក្កដាម្សិលមិញ អាស៊ីសេរីក៏បានព្យាយាមសុំការបំភ្លឺតាមទូរស័ព្ទម្ដងហើយម្ដងទៀតពីលោកអោមយិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយដែរប៉ុន្តែលោកបានបិទទូរស័ព្ទទៅវិញនៅពេលដែលបានឮអ្នករាយការណ៍ព័ត៌មានបង្ហាញឈ្មោះក្រុមតំណាងរាជរបស់ប្រទេសអូស្ត្រាលីកន្លងមកជំរុញម្ដងហើយម្ដងទៀតឲ្យរដ្ឋាភិបាលប្រទេសនេះបើកការស៊ើបអង្កេតករណីមិនប្រក្រតីនៃការធ្វើពាណិជ្ជកម្មរបស់មន្ត្រីនិងគ្រួសារត្រកូលហ៊ុនដែលកំពុងរកស
ដែលកំពុងបង្កើនការបំផិតបំភ័យផ្នែកនយោបាយដល់សហគមន៍ខ្មែរនិងពលរដ្ឋខ្មែរទាំងឡាយណាដែលនិយមប្រជាធិបតេយ្យ
จำนายนักไซกีกอลยานได้เจียสกรรมจนสหกุมขมายหนึ่งทรวจเจตีปรึกษาระบอบโลกคนมาเน็ตปนตายบานเลียชกปีตัวในตีระบอบนักไซวิ้งโดยซาตายมันอายสู้ตรอมหนึ่งกาเอาได้โชว์มือมันไตรปุกระลุยกาเลียงลุยกับขวะหนึ่งการมลบสันเพียดอลตุรตัวอาเจซาราถา บรรดาญาระบอบโลกคนแสนกำปองบังการอธิปรบกลุ้นในขนมสหกุมขมายขนมประเทศออสเตรเลียดำใบกอมตรอระบอบดักน้อมในกัมพูชีปัจจุบันนังเมียนการทเวปนิจกรรมกลายเพลกาแถมเตียนในสไลกีกอลยานอาหางทากาทเวปนิจกรรมกลายเพลกานุคือจักรลุโดตมเน่งขนมสังงงึดโดยเชี่ยไอวันได้เมียนดำไรไถไถใส่ประสดนังเครื่องยินได้กำปองโรคสียังก็กระกระเกรงขนมจำนวนเหมือนไตรกระดาปะกันอำนาจในกัมพูชี ในสไลกีกอลยานบรรทออธรรมนตรีจอห์นกบุคหนองจัวรอทาบิบาลหนึ่งกองกำลังประดาบาวุธแต่งแต่พญาลอยดอยชรานสันทึกสันทบปีกัมพูชีมกเอาครัวซาระบอบปุกเกหรือเนปแปะป้อนขนมประเทศออสเตรเลียโดยเมียนกาสูติดตัวบ่มพดปีสมัติกันออสเตรเลียในสไลบรรทออธรรมปุกเกปรับทานลอยแตงนุคือดำใบเตยรถยนต์หนึ่งติงเตะหายเนปเปิดได้ทะเลเกียสู่ปุกเก ปุ๊กเกอาชลอยทาลอยนุเจลอยระบักครูซาระบักปุ๊กเกเฮาเทเนียเกียก็เลยส่วนนอมโตแต่เตียดได้เจียงนี้เตียตุรตัวอาเจซาระก็รอคืนทาขโมยปลอระบักโลกคนแสนคือโลกคนโตบานเรียบกาจะมวยเนรีออสเตรเลียมาเนี่ยได้กอดแต่งแต่เทวดำนาจ่อหลังอย่างเตียงตอดมกันติกรงเมลเบิร์นเปย์ได้กอดชนะในขนมประเทศออสเตรเลีย ก็แต่งจีลานสปอร์มาเลมโบกินีได้เมียนดำไล่ประหารเชือกบุญแสนดอลลาร์นุจุ่มเวนตีกรองแถมเตียดสมัติกายออสเตรเลียเมียนการส่งสายทาโลกคนโตอาจจะแปะปอนต์ดังการจวนโดเครื่องยนต์อาเจซาระก็บานไอดังได้ท้าทรอปสมบัติมหาศาลระบอบโลกคนโตขนมประเทศออสเตรเลียมันบานดักชั่วระบอบก่อนหนุ่มเต๋ปนตายแพร่ระยีระบอบก่อนชั่วเจคีทีเฮนไทยกำปองกรุบกรองทรอปสมบัติเจชรันเลื่อนดอลลาร์ แพร่ระยีระบอบโลกคนโตกาปิเปตไม่ทำไมนี่กบาลติงได้ขนมดำไรเจียงประใบแซนดอลลาร์โดยปราศจากประสบแต่มาดองหายกำปองสองพเจ้าวิลาดอทมสกุมสกายยางประนัดมวยแทนเตียนตุรตัวบอร์เตมวยนี่กบาลรอเคยพองได้ทากรมหุ่นนอมโจลมาโตมวยเซนเตียนเจียกรรมสิทธิ์ระบอบโลกดีวิเชียโกนประซาระบอบโลกคนแสนนังเจียแกะสนองการร้องนกอบาจิต ในสไลกีกอลยานปรับอาเจซาราทานในสไลทรอปบานสำนักการปลุยบารมอัมปีปัญหานิตการรัฐบาลออสเตรเลียได้ปนใต้รัฐบาลเหมือนบานบัญชีอเมริกาจัดประเทศนาการเสื้อบังคิดนำมุ่ยนูลอย ผมเตอออสเตรเลียนกับแมนไอเวอร์สันส์ผมเตอออสเตรเลียมันเลิกลางปีกระไดกังวาลจีมวยอายักแกรัตตุตุออสเตรเลียประกันประเทศกัมพูชีจีการชลายตอบคือนาแต่ดอดไดล์ปุ๊กเก้บันปรับขยมท่าปัญหาในขยมเลิกลางลุกเวียนมันแมนจีปัญหาอัติเพียบระบอบออสเตรเลียนุเตไฮออสเตรเลียก็มันเตาถอยดิฉันได้อายักแกรัตตุตุออสเตรเลียรูปนุบันปรับขยมเตียท่าตัวเนตีระบอบออสเตรเลียนาตินี้ดังใบบังการมัดล้อจีมวยรัฐาปีบาลกัมพูชีปนนอ ในสไลบันโตเตียทากาอนุญาตเอาใส่สไลระบอบโลกคนแสนทวีสกามาเพียบเข้าฉบับในขนมประเทศออสเตรเลียโดยเฉพาะคือเมียนในทารอดท่าปีบาออสเตรเลียกำปองกอมตรอไอเมียนอำเภอปุกระลุยอันจังได้เงี่ยมกการในลูกกงวิบอลลูกเจียอัตยจารอดลิขาติกากระทรวงเฮรันบัตโตปิคังคณะปะฟุนสินเปิดปนตายครอยมกลูกบ้านปนตายคล้วนโจลคณะปะประชาชนกัมพูชีหายเตาบ้านดำลังดำไหนเจียแกะในยุปนดา ลูกกงวีบอลจีนเนี่ยดักนอมทัวร์สถาบันกรรมกษัตริย์เดอะแคมโบเดียเดลีโดยอาอังทากษัตริย์นี้บ้านจำเป็นประปุนรถประมวยเลื่อนดอลลาร์สหรัฐอเมริกนังสถานีวัตชุไอเกรดปีบเซิงเตียดปนตายกษัตริย์เดอะแคมโบเดียเดลีอาอังทาการรบเคยยารบหลูกกงวีบอลกู้เจริญนโยบายได้จองบัตรกษัตริย์มวยนี้ปนอ จะจองกล่าวกษัตริย์เดอะแคมโบเดียเดลีบ้านสำหรับจัดบัตรเวียนเลนดำนาคาโดยซาโรงในการกำเริ่มกำหายปีกาตีปุ้นรบหลูกกงวีบอลในไอ้ ขยมตังสารดา อาซิสไรปีรัตเทนีวอชิงตันบัตรลงในเนียงกัญญากำปองสดับกาบสายระบอบวัตชัวซีสไรปีรัตเทนีวอชิงตันสหรัฐอเมริกตาเคตกรรมเลนในสไรปิสัตปีลิกาได้เตยเคตกอบันสำลับแจงกระดาษไงตรองเมียนดำนาดามตรงอย่างมาในขนมกาบสายระบอบซีสไรในเปย์บันไตเจ็ดนี้ลูกจุนจันบดนังเมียนสกเดริกามวย อุตตรดอกคบตีดับประมวลชนามในกาบันสำรับในสไลปิสัตปีลิกาจูนลูกในเลียงสดับบัดส้มออกกลจารุนในเลียงจิตติเมตรีอักแกะสนองกาโนโกบาลเชียบประกาศดับปีนี้มันเลยกระซุ้งมหาเตยมันเนี้ยได้บ้านยกรถยนต์รถตักบัดสละขณะปะปิจุจนกัมพูชีนังสำรับบรรจุนสนมเรืองนี้เตยขณะกรรมการเชียบจำกาบัชชัดโกจูบออาจัดประเทศนาคาเชียบันต้อตามฉบับ
ដែលបានជួយដល់សង្គមស៊ីវិលលើកទឹកចិត្តឲ្យប្រធានសថាប័នរដ្ឋទាំងអស់គួរតែចាត់វិធានការតឹងរ៉ឹងគណៈដែលនៅមានឡានរបស់ក្រសួងការពារជាតិអង្គភាពពន្លត់អគ្គិភ័យជាដើមនៅមិនទាន់ឃើញចាត់វិធានការសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់លោកវ៉ាន់សុមេតអំពីរឿងនេះ ការសម្ដែងដាក់ពីនៃដល់មន្ត្រីក្រសួងមហាផ្ទៃដែលបានយកឡានរត់ទៅបិទស្លាកគណៈបកកណ្ដាលនេះត្រូវបានអគ្គស្នងការនគរបាលជាតិអះអាងថាគឺក្រោយពីមានការផ្សព្វផ្សាយក្នុងបណ្ដាញសង្គមនិងសារព័ត៌មានខ្លះនាពេលថ្មីៗនេះអំពីករណីរថយន្តពាក់ស្លាកលេខនគរបាលមានបិទស្លាកគណៈបកប្រជាជនកម្ពុជានិងដោយសារមានការចងអល់ណែនាំពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងឲ្យចុះស្រាវជ្រាវនិងចាត់វិធានការ សេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការនគរបាលជាតិចុះផ្សាយនៅថ្ងៃទី13កក្កដានៅលើគេហទំព័រអគ្គស្នងការដ្ឋាននគរបាលជាតិស្រាវជ្រាវរកឃើញរថយន្តម៉ាកលេខ6ពាក់ស្លាកលេខនគរបាល2094គឺជារបស់មន្ត្រីនៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃក្នុងករណីនេះអគ្គស្នងការដ្ឋាននគរបាលជាតិបានសហការជាមួយអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃដោយចាត់វិធានការយករថយន្តនោះ មកបកស្លាកគណៈបច្ចេញនិងបានដាក់ពីនៃដល់មន្ត្រីដែលបានប្រព្រឹត្តកំហុសទោះជាយ៉ាងណាសេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការនគរបាលជាតិមិនបានបញ្ជាក់ថាមន្ត្រីនៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃដែលបានប្រើប្រាស់ឡានរត់ឃោសនាឲ្យបកប្រជាជនកម្ពុជានោះឈ្មោះអ្វីទេអាស៊ីសេរីក៏មិនអាចសុំការបំភ្លឺបន្ថែមពីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិ លោកគៀតចន្ទរិទ្ធបានទេនៅថ្ងៃទី13កក្កដាដោយលោកមិនលើកទូរស័ព្ទចំណែកឯអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រវិញបានបដិសេធមិនផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីទេតែយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសនៅមុនយុទ្ធនាការឃោសនាបោះឆ្នោតថាមិនឲ្យសមាជិកគណៈបកប្រជាជនកម្ពុជារបស់លោកយកឡានរត់ឬសាំងរត់ទៅបម្រើឲ្យការឃោសនាឲ្យបកកណ្ដាលអំណាចជាដាច់ខាត សេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការនគរបាលជាតិដដាលឲ្យដឹងថាអគ្គលេខាធិការដ្ឋាននៃក្រសួនមហាផ្ទៃបានបញ្ជូនសំណុំរឿងករណីនេះទៅគណៈកម្មការធិការជាតិរៀបចំការបោះឆ្នោតដើម្បីចាត់វិធានការតាមនីតិវិធីនិងច្បាប់បោះឆ្នោតផងដែរអាស៊ីសេរីក៏មិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យកោជបលោកហងពុទ្ធាបានដែរនៅថ្ងៃទី13កក្កដាដោយសារលោកមិនលើកទូរស័ព្ទប្រធានអង្គការនិច្ចវិចលោកសំគុណធីមី ស្វាគមន៍ចំពោះចំណាត់ការក្រសួងមហាផ្ទៃចំពោះមន្ត្រីក្រមអាវាតដែលប្រព្រឹត្តខុសច្បាប់ខណៈដែលសង្គមស៊ីវិលសង្កេតឃើញថារាល់ការយកឡានរត់ហើយឲ្យបកកណ្ដាលអំណាចកាលពីអាណត្តិមុនៗកន្លងមកមិនដែលឃើញមានចាត់វិធានការលោកសំគុណធីមីលើកទឹកចិត្តឲ្យប្រធានស្ថាប័នផ្សេងទៀតចាត់វិធានការលើមន្ត្រីក្រមអាវាតរបស់ខ្លួនដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែរ ចាត់វិធានការទាំងអស់នោះមានតែពាក់ព័ន្ធណាដែលមុខវិជ្ជាបោះឆ្នោតបានតែម្នាក់ទេវាជួងសម័យនោះតែចាត់វិធានការដោយមន្ត្រីក្រសួងហាផ្ទៃនោះបានចាត់វិធានការស្វាធិបគ្នាបានអញ្ចឹងនិយាយថាចាត់វិធានការស្វាធិបគ្នាមិនចាត់វិធានការតែម្នាក់ហើយមនុស្សអ្នកល្មើសច្រើនគ្នានេះណាបាទតែយើងធ្វើការទាំងអស់គ្នាស្វាធិបគ្នាចំពោះមុខច្បាប់បាទនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតចាប់ពីថ្ងៃទី7កក្កដាមក អ្នកប្រើប្រាស់បណ្ដាញសង្គមFacebookបានចែករំលែកតៗគ្នាពីសកម្មភាពរបស់អ្នកគាំទ្រគណៈបកកណ្ដាលអំណាចបានយកធនធានរត់ទៅបម្រើការឃោសនារបស់គណៈបកកណ្ដាលអំណាចក្នុងនោះមានទាំងឡានរបស់ក្រសួងការពារជាតិឡានពន្លត់អគ្គិភ័យជាដើមសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកប៉ុងដែតយល់ថាបើទោះជាមានការប្រកាសដាក់ពីនៃឬបញ្ជូនទៅកោជបប៉ុន្តែនឹងគ្មានប្រសិទ្ធភាពទេ អ្នកវិភាគរូបនេះបន្តថានេះគ្រាន់តែជាការសម្ដែងនៅមុនពេលបោះឆ្នោតដើម្បីកុំឲ្យរងការរិះគន់ខ្លាំងពេកតែប៉ុណ្ណោះ អីដែលគាត់បានធ្វើវិធានការហ្នឹងខ្ញុំគិតថាវាជារឿងមួយល្អបើសិនជាគាត់ធ្វើដោយឆន្ទៈរបស់គាត់ពិតប្រាកដណាប៉ុន្តែអ្វីដែលខ្ញុំយល់នៅពេលនេះគឺខ្ញុំគិតថាមិនមែនទេពីព្រោះថាដល់ការបោះឆ្នោតជាមកដល់ហើយហើយគេធម្មតាគេព្យាយាមធ្វើឆាកល្ខោននឹងដើម្បីឲ្យអ្នកមើលហ្នឹងថាវាល្អមើលអញ្ចឹងណាអានេះអ្វីតាមខ្ញុំយល់ហើយគាត់ដឹងហើយព្រោះគណៈបកប្រជាជនកម្ពុជាគាត់ក៏ដឹងច្បាស់ថាទម្លាប់របស់គណ
ចិត្តប្រើយករបស់រដ្ឋមកប្រើប្រាស់ហើយមួយទៀតខ្ញុំចង់និយាយរឿងមួយទៀតគឺអោយតែទម្លាប់ពួកគាត់ធ្វើអ្វីមួយគឺបណ្ដែរៀងឯងបណ្ដែរទុកចោលឯងអញ្ចឹងធ្វើអ្វីមិនដែរមានសិទ្ធិភាពអញ្ចឹងក្នុងពេលចិត្តបោះឆ្នោតហ្នឹងគឺជាឆាកល្ខោនមួយដើម្បីបង្ហាញប្រជាពលរដ្ឋថាគណៈបព្វជិជនកម្ពុជាគឺការពារកិត្តិយសរបស់ជាតិជាយើងធ្វើយ៉ាងណាដើម្បីចាប់អ្នកដែលធ្វើខុសអញ្ចឹងមិនការបោះឆ្នោតចង
ปนตายปราประตูในตีดังใบโฆษณาอ้อยคณะปะประจีจนการประเจี๊ยดพองทลายเองขนมสกได้ทลายการระบบองการคลัมเมอร์สุดมนุอันตรายเจี๊ยดการไปไทยตีดอกปีใครกระดานนี่ลูกแปดอาดามทาระบบลูกคนไซน์ทาคณะปะการนำนักบ้านปงรีอดอมเสนย์กาจะหาจิตรเนี่ยเอาโจโฆษณาโรคสมเด็จชนะอ้อยคณะปะการนำนักนั่งบังกอการเพย์คลายดอกประจีประรอดเอาเจนจะบอชนาทในขนมสกได้ทลายการดอกได้นี่ องการคลัมเมอร์สุดมนุอันตรายเจี๊ยดยูแมนไรส์บอยส์เลือกล้างจมพัวดอมสนัยจวนพัวแต่งขนมจัวกองยุทธปูลแคมระพูมันกองเรียบบทฮัตนั่งนกอบาจิตโดยเจียลูกสายสุขาอาแกะเมบัญเชียกาสไดตีในกองยุทธปูลแคมระพูมันลูกเฮงบนเฮียงอาแกะบัญเชียการองในตีบัญเชียการทานกองอังกระลูกรอดเสียงจิมเมบัญเชียการองกองเรียบบทฮัตเรทนิพนมปิงลูกเมสุพี จีเมบัญเชียกาสไดตีในกองตอบจึงกุบลูกจ่าแผลกระไดนี่รองเสนาธิการจำร้อในกองยุทธปูลแคมระพุมันนั่งจีเมบัญเชียกากองปูลโต้ตอบปิดแซชัดโยงประมวลรอยดอกมวยลูกกุนกิมอาแกะเมบัญเชียการองในกองยุทธปูลแคมระพุมันนั่งจีเนียเสนาธิการจำร้อในกองยุทธปูลแคมระพุมันลูกปอลเสรื้อนอาแกะเมบัญเชียกากองยุทธปูลแคมระพุมันได้เตร่บานพจูดำไนลูกจวนสวรรค์ สนองการนกอบาจิตริชนีพนมปิงหนึ่งลูกคนมาเนตโกนโปรชบองระบอบลูกคนแซนหายเจียนเนสไดตีเสนาธิการจำร้อเมเป็นเจียกาสไดตีกองตอบเชิงกูกจีดามองการคลัมเมอร์สุดมนุอันตรายจิตบานอัมพิวเนอไอมจ้าจำนวยดัตตอนกรรมเลอระบอบลูกคนแซนเรื่องรวมลูกโกลกาบอชนาทดาวซาตกาปราปรามมันตรีจวนกปูนขนมจูนกอบาจิตหนึ่งกองไคมระพูมันเอาโจโฆษณาโรคสมเด็จชนาทเอาปะการนำนายพอง นั่งกลมเรียมกลมหายปวดรอดเอาเจนแต่บอชนาทพองขยมบาดแบนสมเม็ดอาซีสไรปีรัตนีวอชิงตันจานะปรับรับบรรดาจงกลมเฟซบุ๊กมือจำนวนบรรจับดาวมังหอซาทเวจตเนกามันตะจูรุ่มกาบอชนาทในไทยตีมาภัยประมุนขากระดาษของมุกขณะได้ขณะปะนโยบายเนี้ยกลมปงโฆษณาโรคสมเด็จชนาทความตรอปีปิเชียปรอด จะปลดเลิกลางทากาบอชนาทขมุกนี้คือจิกาบอชนาทคลายคล้ายได้มันชอบมันจังปีชันแตะปัดปากกัดระบบปิจิปรัตมาจากชนาทนุไลจะลุกตินจากกระยาดิกาปอดเวียนนี้มูลิเกจงกรายในเนปราปรามันได้สังคมเฟซบุ๊กการตัดจานบานน้อมเครียบังฮอในใจรุมไลซาเราสลายการมันเป็นเจ็ดจะปูกาบอชนาทในเปลือกขมุกปีมวยตัวมวยถ้ามันคลายอัญญาโทรบอลหุ่นสันเก็บสังกัดนั่งกลุ่มเรียงกลมหายเอาไว้เลย เฟซบุ๊กชโมเคมบริเดอเล็กซ์สันสเซธาสุมระซามบริมไดซ์อาร์ในท้ายที่มาเผยประบุการกระดาษขังหมกหายมันทายมติดถ้าบัสันเชียมบริมไดประหลาดตะขมายในท้ายนุปริบโดยเชียประหลาดเชียมมิตรภูมิดาวจุนกบฏเชียกำปองตายบังเพลย์บังพลายหนึ่งกัดจีดีลอยบอร์เตโดยชนาวได้กลายพิซานนี้ก็มิ้นดารุพิมมโนชิจรันเรื่องจังออลไดเชียสัญญามันไปบอชนาวหายในเลนเฟซบุ๊กชิจรันเนปเซิงเตี้ยก็ใช้รมไลซานในต่อคะแนนเตี้ยพอง ปรรมณะสมมติเหมือนจังชโมดาบานใจรมไรซานนี่ในขนมเฟซบุ๊กระบอกล้วนไอ้ดังในทนายที่ตะใบกระดาษหาเมื่อหายดาวบังฮอซานนี่ดาซาแต่มันเป็นจัดนังการบอชนาวในเปลือกขังหมกปรรมนี้หาอ้างติดทาการบอชนาวขังหมกคือจิการบอชนาวใบบอกบัญชาประเชียประวัติดังใบไอโลฮอนไซน์มันลางการนำนายมันต่อเตี๋ยตายปนอกเปิดกล้องรูปนี้มันทายติดทาสมาชิกกรมครูซาระบอกกอดนึ่งมันเตยโจรมบอชนาวใบแพลงคลานิตีหายทานึ่งมันต่อทวยหยุดในการมวยนี้เราหดดาวทนายบอชนาว ฉลายตอบนังการเลือกลางนี้เนียนนอมเปียกคณะกรรมการเจียดหรือจำการบอชนาทโกโจบอลหลวงพุทธิมีประสาทาหยุดนิการโฆษณาเราสำเร็จชนาทเราบอกคณะปั่นโยบายตั้งไปทางใดดำมงเราทางใดดำใบกากระดาดำหน้าการดาวรุ่นลอยพมีนปัญหาเอาไว้การลางนตีโกโจบอลเป็นก้อนมีนปฏิกรรมจุ่มไปนังการบังฮอซาดายมันจะจูรุ่มบอชนาทในนาลายตี โกโจบอลเลือกลางนึกการอมพิวนิวสมอยปิจิบรอดกรมสัตว์มัตติโยบอลนะได้ที่ มติจะบอกดานหนึ่งได้ตุยหนึ่งจะรำฉบับนะฉบับอันยากรุบสุดพอดสุดจูนไปเจ็บรถพรำฉน้ำแต่บอกความระดองจังฟอร์มินแต่งลายนะได้มันจังปีโกจะบอกนุกช่วยเอาปากปัวดอลสุดหนึ่งจะได้พิบนุกาสนาจะบอกบอกโอนจีรถตัววิ่งตัวเดียว
រីឯអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្លាប់បានព្រមានម្ដងរួចមកហើយថាក្រសួងមហាផ្ទៃនិងប្រដងអ្នកខុសស្នាមិនអោយបរដ្ឋបោះឆ្នោតទៅតុលាការដើម្បីរបអស់ត្រសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្រដងរបអស់ត្រសម្បត្តិបែបនេះព្រោះក្រុមអ្នកធ្វើសកម្មភាពបែបនេះគឺកំពុងតែនៅក្រៅប្រទេសក៏ប៉ុន្តែការព្រមានបែបនេះត្រូវបានអ្នកច្បាប់និងអ្នកធ្វើការតាក់ទងនឹងការបោះឆ្នោតយល់ថាគឺជាការនិយាយហួសពី
ដោយការបង្ហោះសារនៅក្នុង Facebook មិនអោយទៅបោះឆ្នោតគឺក្រុមនៃការបញ្ចេញមតិយោបល់របស់ប្រជាពលរដ្ឋដែលមិនមានឥទ្ធិពលដល់អ្នកបោះឆ្នោតទេព្រោះការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតជាសិទ្ធិសម្រេចរបស់ពលរដ្ឋម្នាក់ៗផ្ទាល់ ពីនោះគឺផ្ដោតទៅលើការចូលរួមដោយស្មារតីភាពគ្នាណាឱកាសនៃការជ្រើសរើសរបស់ប្រជារដ្ឋអញ្ចឹងបើសិនជាប្រជារដ្ឋក៏អត់មានជំរឿននៅគណៈបដិវត្តន៍ខ្លាំងហើយសិទ្ធិនៃការធ្វើនយោបាយគាត់មានអានឹងថាដូចខ្ញុំជំរាបថាអានឹងដែលគេត្រូវការធ្វើការវិដំឡៃកាលណាវិដំឡៃទៅលើធ្វើឲ្យមួយមុខគឺថាវាអត់មានន័យសម្ពេញលេញទៅតាមគោលការណ៍ទេបាទ ការពិពេលថ្មីថ្មីនេះរបបលហ៊ុនសែនបានចេញប្រកាសអន្តរការណ៍សង្គមស្ដីពីការគ្រប់គ្រងការផ្សព្វផ្សាយតាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមដែលដំណើរការតាមប្រព័ន្ធអ៊ីនធឺណិតក្នុងគោលដៅប្រឆាំងទប់ស្កាត់រាល់ការផ្សព្វផ្សាយនិងចែករំលែកខ្លឹមសារព័ត៌មានឬសារជាអសរសំឡេងរូបភាពវីដេអូឬទម្រង់ផ្សេងៗទៀតដែលមានចេតនាបង្កចលាចលបណ្ដាលឲ្យមានការអន្តរាយដល់វិស័យការពារជាតិសន្តិសុខជាតិទំនាក់ទំនងប្រទេសដទៃ
ដែលបានបញ្ជាឲ្យមានការបំបាត់សម្លេងរិះគន់និងសម្លេងប្រឆាំងតែប៉ុណ្ណោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនចารย์ลนนิงจิติเมตรัยกรรมการนิรงจัตไวจึงชูหวยจำนวนมารอยใบเนี่ยในขาดกำปงจ้ำบ้านบรรทอดดัวสลับในไทยทีปีการปิดไทยติดดับใบขากระดามาสมัยประพบปอดเมียนความตรอระบบหลักคนสั้นจบสายกับพิมพ์สมัยมาดังทารงจักกัดเดสไวจึงสาขาชูหวยนึ่งสันสู้กรรมมันถัดในขนมพุ่มอำเภอต้มคุมขวด ต้มตรอกไฟช็อกแฮตกำปองจ้ำจำนวนมารอยใบเนี้ยบันดัวสลับคือเมียนประมุ่นเนี้ยเจี๊ยสตรีเมียนไตปัวกรรมกรสลับต่างนู้ตระบาลบรรจุนแต่สังเคราะห์บรรทอนในมันตีแปดตรอกไฟโชจ่าจีสตรีในมันอาจจะต้องดำนางรงจักรตั้งปีนี้บานละลายเต้กาปีมาเสมัยดำใบสู้อัมพีมูลหัดดัดเฟือกรรมกรดัวสลับ การปิดไข่ติดดับปีไข่กักกระดากรรมกรกรรมการนี้จูหวยจำนวนไซส์ประมวยเนี่ยขนมนุ๊กปรำเนี่ยชีสตรีดำเนินไตปัวบานรั้วสลับหายเก็บบานช่วยสังเคราะห์เจ็บปันตอนเพลียมเพลียมได้บรรจุเติมมันตีเป็ดอภิบาลคาดกับวงจ้ำหลุดกู้จำร้านต่างบานกษัตริย์กรงสรกดอกสร้างสำไรท้าหลุดในบรรตอนดังปีมูลหัดได้น้อมเอาไอ้กรรมกรต่างนุ๊กรั้วสลับละลายเต ก็บรรทัยโลกบาลจัดอากองกำลังสมัติกัดมันไตรมันตีสกขาเพียบบาลมันตีกลางเงี้ยนังปะทานจกไตปินนักตรายเชื้อโรคมูลหัดในการดูสันลับระบบกรรมกอจากกรรมกอดูสันลับต่างนี้บานการเมียนเจ็บปันตอปันตัวแต่สาชีพมานำปิวเนี้ยวอามาจารงจะเถื่อการเซบังเกตอัมปีมูลหัดดูสันลับนี้เจ็บปันตอนนำใบกาเปียกรรมกอในกระไลเถื่อกา จากการปิดไข่ตีประมุ่นนักตีดับไข่กระดากรรมก่อกรรมการนี้เชียงปรปีรอยเนี่ยมันดูสันลับเจ็บปันตอปันตัวในโรงจักรผลักใบเชิงปนตะฝุดแวนในขนมแคตตะแก้วสมัติเกตในมันตอนเสบังเกตปีมูลหัดในการดูสันลับกรรมก่อรอบรอยเนี่ยจังนุ่นละลายเตก็ปันตายมันใจสาจิบท่าบัดตามกาสะสูบตัวระบบกรรมการนี้ได้ตื้อสำระเพียบบ้าในมันตีเป็ดบานในดังท้าพวกควัดมัน ดังมูลหายตะใบเจ๊กับปันตายในเป็ดได้กับปงเถื่อก้าปวกวัดทมคลั้งยังคลั้งนังใส่ตันหาเพียบกระไรคลั้งในคล้องรงจะให้ได้บรรดาละปวกวัดอ้อกำลังเวลมกเสกคลั้งให้กอดดัวสันลับแต่มาดอง จารย์ลดนันยิงกัญญาเติบมันสลับบอดเมียนประจำทั้งไงระบอบวัชชูอาซีสไรได้เรียบจำจูนบันยิงเข้มมาสุเทนีสมรสนันยิงกัญญารงจำสลับสักรายการเดียนี้ในขนมกาบไส้ระบอบเยื้องเนเปิลบันตักเจนเน ลดนันยิงกัญญาเนี่ยสลับพิธีเมตรัยในขนมกาบไส้เจี๊ยบบันตอเตติดนี้ยิงเข้มเมียนสักรายการเดียนี้ในขนมกาบไส้เจี๊ยบบันตอเตติดนี้ องค์การคลำเมอร์สุดมนุอันตรายจิตทานเนียดอมสนัยมเนะในระบบหลักคนแสนเมียนประวัติอักระคางการเรียบจำประปอนนำใบอเมียนอำเภอหังซากในนโยบายควบดอกประมวลชนามในการบัดบังจีวัต
ដែលបានបង្ហាញពីសមត្ថភាពរបស់នាដកការីរបាំព្រះរាជទ្រព្យដល់ល្បីល្បាញមួយរូបគឺអ្នកស្រីពិសិដ្ឋពីលីកាអ្នកជំនាញវាតម្លៃរសជាតិស្រេចថាការបោះឆ្នោតនៅអាណត្តិទី6នេះមិនអាចសេរីនឹងត្រឹមត្រូវបានជាដាច់ខាតហើយនៅចុងការផ្សាយលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅ បានលោកនៅនឹងជាទីមេត្រីអង្គការខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Voice បានរកឃើញថានាយឧត្តមសេនីយ៍ម្នាក់ក្នុងចំណោមនាយឧត្តមសេនីយ៍ចំនួន 12 រូបផ្សេងទៀតនៃរបបលហ៊ុនសែនមានប្រវត្តិអាក្រក់ខាងធ្វើទារុណកម្មអ្នកទោសនិងការរៀបចំជាប្រព័ន្ធដើម្បីឲ្យមានអំពើហិង្សាផ្នែកនយោបាយតើបុគ្គលរូបនោះជានរណា បានលោកតាំងសារដារាយការណ៍លម្អិតអំពីរឿងនេះដោយតទៅលោកនេតសាវឿនអគ្គស្នងការនគរបាលជាតិជានាយឧត្តមសេនីយ៍ម្នាក់ស្ថិតក្នុងចំណោមនាយឧត្តមសេនីយ៍ចំនួន 12 រូបផ្សេងទៀតមានប្រវត្តិបាត់ដៃកខ្វក់ខាងការធ្វើទរណកម្មជនសង្ស័យនិងការបាញ់សម្លាប់ក្រុមអ្នកតវ៉ាដោយសន្តិវិធីនេះបើតាមការរកឃើញរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោកជាមន្ត្រីនគរបាលដំបងគេបង្អស់ក្នុងរបបសាធារណរដ្ឋប្រជាមានិតខ្មែរហើយក្រោយមកលោកបានខ្លាយជាអ្នកសួរចម្លើយជាន់ខ្ពស់មួយរូបនៃនគរបាលក្រុងភ្នំពេញក្រោយមកលោកបានឡើងតំណែងយ៉ាងលឿននៅក្នុងជួរនគរបាលទៅជាមេប៉ូលីសខាងផ្នែករដ្ឋបាលក្រុងភ្នំពេញហើយបន្តមកទៀតលោកទទួលបន្ទុកខាងការិយាល័យព្រហ្មទណ្ឌដែលមានជំនាញខាងការចាប់ចងអ្នកនយោបាយនិងបទល្មើសជាច្រើនទៀតកាលពីឆ្នាំ 1989លោកនេតសាវឿនជាមនុស្សដែលល្បីល្បាញខាងការសួរចម្លើយជនសង្ស័យឬអ្នកនយោបាយយ៉ាងអាក្រក់និងយ៉ាងសាហាវព្រៃផ្សៃដូចជាការបាញ់សម្លាប់មនុស្សក្នុងពេលសួរចម្លើយជាដើមកាលពីដើមឡើយលោកនេតសាវឿនមានតួនាទីជានគរបាលខាងផ្នែកព្រហ្មទណ្ឌប៉ុណ្ណោះប៉ុន្តែដោយសារតែលោកជាមនុស្សដែលស្រីឈាមខ្លាំងពេកដូច្នេះលោកក៏ត្រូវបានដំឡើងឋានៈកាន់តែខ្ពស់ជាងមុនទៅទៀត លោកនេតសាវឿននៅតែធ្វើកិច្ចការខាងការសួរចម្លើយដដែលប៉ុន្តែសម្រាប់ករណីសំខាន់បំផុតទាំងករណីព្រហ្មទណ្ឌនិងករណីនយោបាយហើយពេលដែលគាត់ធុញទ្រាន់ក្នុងការសួរចម្លើយគាត់តែងតែទូរស័ព្ទហៅដៃជើងរបស់គាត់ឲ្យមកវាយទាត់ធាក់មនុស្សដែលគាត់ចាប់បានអាស៊ីសេរីមិនអាចសុំការបំភ្លឺពីលោកនេតសាវឿនបានទេចំពោះការចងក្រងរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលបានរកឃើញនាយឧត្តមសេនីយ៍នៃរបបលោកហ៊ុនសែនដល់ពីរនាក់មានបាត់ដៃកខ្វក់ក្នុងការរំលោភសិទ្ធិមនុស្សប៉ុន្តែលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានសារភាពថាការសួរចម្លើយនិងការចាប់ចងតែមានការចាប់បង្ខំដូច្នេះហើយទោះថាក្នុងប្រទេសណាក៏ដោយដើម្បីសន្តិភាពប្រទេសវាអាចមានបង្ខ្លែងខ្លះការសម្រុតអីខាងដែរវាមិនមែនហ្នឹងសពណាទេប៉ូលីសឬបីតប៉ូលីសអាមេរិកនឹងទីចាប់ទៅទីចាប់សិតថាបុកធា
ถ้าหนึ่งวันฉบับคือถ้าเรื่องการหนึ่งเดือนบังคับอะไรยังไงวิธีสัตว์ที่ทำการกลับคัดในการอันวันฉบับทางไปผู้อ่านวันฉบับเหมือนวอร์บีอันวันบ้านได้รับรักเคยบังคับอ่านวันมันได้บังคับบ้านอะไรอันวันตายแบบมีจับยองอยากไปยังไงจูนไปเนี่ยขนาดอย่างนั้นจูนตุลาการเนี่ยนั่นเป็นตัดได้ตัดได้นะแบบไอ้เดือดร้อนนั่นบวกเวลาเชียร์เวลาเชียร์มาตอนนั้นแต่ในเอไอเบียร์ไหมเวลาเชียร์นะดูขึ้นอยู่ในการดื่มนั่นเอไอเวลาเชียร์ยิง ตัวจีจังนากระดาวิลูเบรดอดัมส์นายกประธานาธิบดีตุบันตุกกิจการดัมบอนอาเซียระบบองค์การครอบมือสิทธิมนุษย์อันตรายเชิดยูเมนไรส์วอชมีนประสาทาลูกเคสเพียอาจจะลองกิจการระบบเอฟบีไอหนังซีไอเอลูกบรรทออทาพเนงีเอฟบีไอระบบอเมริก ปุ่มเมียนจอบเปียปอนตะนังกาทเวอร์ตโรนกัมเลือเนี่ยตู้เจียนและคณะประปอนโนเต้ปนตายเมียนตาย CIA ปนโนได้เมียนจอบเปียปอนตะนังกาทเวอร์ตโรนกัมในคราวกาเวประหารโดยอำเภอเพรแวกัมการปิดไงตีดับมวยแขกกัญญาชนำปีปอนมวยในคราวสังเครียมในประเทศเอร่าอุดมก ลูกบรรทออทายูเมนไรส์วอชแต่องเปียวเนียวหนึ่งจำรวนจีนยกงบเอาเมียนกาซึบองเกตเตอร์ลูกประเทศในทบดายจอยดับเบิลยูบุชลูกอนุประเทศในทบดายดิกชานีนั่งรถมาไตรกาเปียชิดจำนวนนุ่งแถมตีดลูกเบรดอดัมส์บรรทออทาองการระบอบโลกมันตรมไตรเรียกาอัมพิการในโลกในสะเบือนปนเตปนไตกรมระบอบโลกกบาลเรียกาอัมพิการในรมลูกสถิตมนุษย์แบบนี้
ចំពោះប្រទេសអាមេរិកចិនវៀតណាមនិងបណ្ដាប្រទេសជាច្រើនទៀតដែរលោកបន្តថាការសួរចម្លើយអ្នកទោសឬជនសង្ស័យដោយការប្រើអំពើហិង្សាឬអំពើទរណកម្មណាមួយវាគឺជាបទឧក្រិដ្ឋហើយជាក់ស្ដែងករណីលោកនេសាវឿនមិនត្រូវបានសមត្ថកិច្ចបើកការស៊ើបអង្កេតនោះឡើយ I don't see Q-Subpeak. Where is Q-Subpeak in investigating? រហូតមកទល់ពេលនេះពុំមានមន្ត្រីអង្គការសង្គមស៊ីវិលក្នុងស្រុកណាម្នាក់ហ៊ានធ្វើសេចក្តីអត្ថាធិប្បាយលើរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ករណីនេះឧត្តមសេនីយ៍ដល់ពីររូបដែលមានបាតដៃកខ្វក់ខាងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនោះទេរបាយការណ៍នេះបានឲ្យដឹងថានៅអំឡុងឆ្នាំ1996ដល់ឆ្នាំ1996លោកនេសាវឿនត្រូវបានដំឡើងតំណែងជាមន្ត្រីនគរបាលជាន់ខ្ពស់ក្នុងជួរកម្លា
ជាមួយអ្នកស្រីហ៊ុនកំលេងកូនស្រីរបស់លោកហ៊ុនណេងអភិបាលខេត្តកំពង់ចាមនិងជាបងប្រុសបង្កើតរបស់លោកហ៊ុនសែននៅខែកក្កដាឆ្នាំ1994កសិបួនលោកណេសាវឿនដើរតួយ៉ាងសំខាន់ក្នុងការទប់ស្កាត់ការប៉ុនប៉ងធ្វើរដ្ឋប្រហារប្រឆាំងទៅនឹងលោកហ៊ុនសែនដោយក្រុមមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាមិនពេញចិត្តនឹងការត្រួតត្រារបស់គាត់ ក្រោយពីការចាប់ខ្លួននិងដកចេញអ្នករៀបចំការធ្វើរដ្ឋប្រហារសំខាន់ៗមួយចំនួនលោកណេសាវឿនបានក្លាយជាឧបករណ៍របស់លោកហ៊ុនសែនក្នុងការគ្រប់គ្រងរាល់កម្លាំងសន្តិសុខទាំងអស់តាមរយៈលោកណេសាវឿននិងលោកហុកឡងឌីដែលត្រូវបានតែងតាំងជានាយកនគរបាលជាតិនៅខែសីហាឆ្នាំ1996លោកហ៊ុនសែនបានធ្វើវិធានសារទៅលើការបញ្ជារបស់កម្លាំងនគរបាលជាតិតាមរយៈការដកហូតតំណែងនគរបាលពីខាងគណៈបកភុនស៊ីមផិចហើយក៏បានធ្វើឲ្យកម្លាំងរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលជាគូប្រជែងក្នុងជួរគណៈបកប្រជាជនកម្ពុជាហើយដែលជាអ្នកទទួលបរាជ័យក្នុងការពាក់ព័ន្ធធ្វើរដ្ឋប្រហារលើលោកហ៊ុនសែនអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ឲ្យដឹងថាទាំងលោកណេតសាវឿននិងលោកហុកឡងឌីជាអ្នករៀបចំឲ្យមានឃាតកម្មផ្នែកនយោបាយដូចជាការចាប់ជំរិតនិងអំពើហិង្សាផ្នែកនយោបាយទៅលើសហជីពប្រព័ន្ធផ្សព្វផ្សាយនិងក្រុមអ្នករិះគន់លោកហ៊ុនសែនដទៃទៀត ជាងនេះទៅទៀតលោកណេតសាវឿនក៏ត្រូវបានសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងការវាយប្រហារដោយគ្រាប់បែកដីកាលពីថ្ងៃទី 30 ខែមីនាឆ្នាំ 1997លើក្បួនបាតកម្មរបស់លោកសំរងស៊ីថែមទៀតអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏បានលាតត្រដាងផងដែរថាករណីលោកណេសាវឿនដែលជាមេនគរបាលកណ្ដាលយុទ្ធធររូបនេះមានជាប់ពាក់ព័ន្ធករណីចាប់ខ្លួនពលរដ្ឋដែលធ្វើការតវ៉ាប្រឆាំងនឹងការរំលោភដីធ្លីដោយបង្ខំពីសំណាក់ក្រុមហ៊ុនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលដូចជាក្រុមហ៊ុន KDC របស់ភរិយាលោកសុយសែមដែលបច្ចុប្បន្នជារដ្ឋមន្ត្រីក្រសួងរដ្ឋនិងធម្មពល លើកពីនេះទៅទៀតពួកគេក៏បានជាប់ពាក់ព័ន្ធទៅក្នុងការប៉ុនប៉ងដើម្បីបិទបាំងការឃុំឃាំងដោយបំពានក្នុងការប្រព្រឹត្តមិនត្រឹមត្រូវលើពលករដែល មានការលំបាកឬមិនអាចធ្វើទៅរួចខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងជាទីមេត្រីអាស៊ីសេរីនឹងសង្ខេបប្រវត្តិមន្ត្រីយោធានិងប៉ូលីសទាំង 12 រូបដែលអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចាត់ជាមន្ត្រីដៃកខ្វក់ដែលជាមន្ត្រីបម្រើការរបស់លោកហ៊ុនសែនដោយផ្ទាល់សូមលោកនាងរងចាំស្ដាប់ប្រវត្តិមន្ត្រីទាំងនោះដោយមេត្រី លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រី 19 ឆ្នាំមុនគឺនៅថ្ងៃទី 13 ខែកក្កដាឆ្នាំ 1999 នាដការីរបាំព្រះរាជទ្រព្យដ៏ល្បីល្បាញមួយរូបគឺអ្នកស្រីពិសិដ្ឋពីលីកាបានបាត់បង់ជីវិតបន្តពីឃាតករបានបាញ់ទៅលើអ្នកស្រីចំនួន 3 គ្រាប់នៅគ្រាដែលអ្នកស្រីកំពុងចូលហាងលក់កង់មួយកន្លែងនៅក្បែរផ្សារអូរិស័យក្រុងភ្នំពេញ 3 ខែក្រោយមកទស្សនាវដ្ដីបារាំងមួយឈ្មោះ Express បានចុះផ្សាយដោយផ្អែកលើភស្តុតាងមួយចំនួន ថាគឺភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនតែម្ដងជាអ្នកនៅពីក្រោយការបញ្ជាឲ្យបានសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាដោយសារភ្លើងប្រច័ណ្ឌស្នេហាត្រីកោណ
តើរឿងរ៉ាវនោះមានដំណើរដើមតោងយ៉ាងណាលោកជុនច័ន្ទបុត្រមានសេចក្តីរាយការណ៍ជូនលោកអ្នកនាងដូចតទៅ ខែកក្កដាអាចចាត់ទុកថាជាខែមួយដែលមានព្រឹត្តិការណ៍បាញ់សម្លាប់ជនល្បីឈ្មោះនៅកម្ពុជាគួរឲ្យកត់សម្គាល់ លោកហូសុកអតីតរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងមន្ត្រីមួយចំនួនរបស់គណៈបកហ្វុនស៊ិនពេជ្រដូចជាលោកចៅសម្បត្តិហៅងើវលោកគ្រូយឹមជាដើម ត្រូវបានគេបាញ់សម្លាប់ក្នុងអំឡុងពេលរដ្ឋប្រហារកាលពីថ្ងៃទី 5-6ខែកក្កដា ឆ្នាំ1997អ្នកស្រីពិសិដ្ឋពីលិកាសិល្បៈការនីដ៏ល្បីឈ្មោះ ត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី 6ខែកក្កដាឆ្នាំ 1999 លោកបណ្ឌិតកែមលីអ្នកវិភាគដ៏ល្បីល្បាញ ត្រូវគេបាញ់សម្លាប់នៅថ្ងៃទី 10ខែកក្កដាឆ្នាំ 2016 ពួកគាត់ទាំងនោះត្រូវមហាជនគោរពស្រឡាញ់ ហើយចាត់ទុកមរណភាពរបស់ពួកគាត់ថាជាការបាត់បង់ធនធានជាតិដ៏កម្រ ទោះបីជាពួកគាត់ត្រូវគេបាញ់សម្លាប់ខ្លះអស់រយៈពេល21ឆ្នាំ ខ្លះ19 ឆ្នាំ នឹងខ្លះទៀតពីឆ្នាំទៅហើយក្តីក៏អាញាធននៅតែមិនទាន់វែកមុខរកឃាតករពិតដើម្បីផ្ដល់យុត្តិធម៌ដល់ពួកគាត់និងគ្រួសារនៅឡើយតើអាញាធរពិតជាខ្វះសមត្ថភាពឬមួយក៏អ្នកសម្លាប់ឬបញ្ជាឲ្យសម្លាប់គឺជាមេធំរបស់អាញាធរនោះតែម្ដង លើកឡើងតែរឿងរ៉ាវអ្នកស្រីពិសិដ្ឋពីលីកាថ្មីត្បិតតែមានការសង្ស័យថាអ្នកនៅពីក្រោយឃាតកម្មទាំងនេះគឺជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលក៏ដោយក៏នៅមិនទាន់មាននរណាម្នាក់ហ៊ានបញ្ចេញឈ្មោះដោយមានភស្តុតាងអមជាមួយជាសាធារណៈនៅឡើយក្នុងករណីអ្នកស្រីពិសិដ្ឋពីលីកាវិញទស្សនាវដ្តី Express នៅក្នុងអត្ថបទមួយដែលមានចំណងជើងជាភាសាបារាំងថា Révélation sur un crime d'état ដែលប្រែថាការលាតត្រដាងនៅឧក្រិដ្ឋកម្ម ដែលបង្កឡើងដោយភ្នាក់ងាររដ្ឋចុះផ្សាយកាលពីថ្ងៃទី 7ខែតុលាឆ្នាំ 1999 បានចោទចំតែម្ដងថាអ្នកស្រីប៊ុនរ៉ានីភរិយារបស់លោកហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យគេសម្លាប់អ្នកស្រីពិសិដ្ឋពីលីកាទស្សនាវដ្តីហ៊ានចុះផ្សាយបែបនេះដោយផ្អែកទៅលើភស្តុតាងមួយចំនួនដូចជាសៀវភៅកំណត់ហេតុរបស់អ្នកស្រីពិសិដ្ឋពីលីការៀបរាប់រឿងរ៉ាវស្នេហារបស់នាងជាមួយលោកហ៊ុនសែន កំណាប់ឬដងស្នេហាសរសេរដោយដៃផ្ទាល់របស់លោកហ៊ុនសែនផ្ញើទៅអ្នកស្រីពិសិដ្ឋពីលីកាដែលទស្សនាវដ្តីអះអាងថាពិតជារបស់លោកហ៊ុនសែនមែនបន្ទាប់ពីទស្សនាវដ្តីផ្ទៀងផ្ទាត់ជាមួយសម្ដីដៃដទៃទៀតរបស់លោកហ៊ុនសែនការសម្ភាសន៍ជាមួយសាក្សីដែលអះអាងថាអ្នកស្រីពិសិដ្ឋពីលីកាផ្ទាល់ជាអ្នកប្រាប់មុននឹងក្រោយការបាញ់ប្រហារថាគឺភរិយាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យសម្លាប់និងវត្ថុតាងមួយចំនួនទ
ទាំងលោកហ៊ុនសែននិងភរិយាលោកបានបដិសេធការចុះផ្សាយចោទប្រកាន់របស់ទស្សនាវដ្ដីអិចប្រេសហើយថែមទាំងចោទតបទៅវិញថាការចុះផ្សាយរបស់ទស្សនាវដ្ដីគឺមានចេតនានយោបាយរៀបចំឡើងដោយក្រុមលោកសំរងស៊ីត្បិតប្អូនថ្លៃស្រីរបស់លោកសំរងស៊ីធ្វើការនៅទស្សនាវដ្ដីអិចប្រេសនេះលោកហ៊ុនសែនថែមទាំងគម្រាមប្តឹងទស្សនាវដ្ដីពីបទបរិហាកេថែមទៀតផង អ្នកស្រីពិសិដ្ឋពីលីកាគឺជាសិល្បករនីដែលមានពហុជំនាញដ៏កម្រមួយរូបនៅកម្ពុជាអ្នកស្រីគឺជានាដកការីរបាំព្រះរាជទ្រព្យដែលបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យវិចិត្រសិល្បៈដោយមានសម្រស់ល្អត្រកាលពីធម្មជាតិអ្នកស្រីក៏ជាតារាឯកភាពយន្តនិងជាតួសម្ដែងខារ៉ាអូខេដ៏ពេញនិយមក្រៅពីនេះអ្នកស្រីក៏ចេះច្រៀងផងដែរ អ្នកស្រីត្រូវខ្មានកំភ្លើងបាញ់ចំនួន3គ្រាប់កាលពីថ្ងៃទី6ខែកក្កដាឆ្នាំ1999នៅម្ដុំផ្សារអូរឫស្សីគ្រាដែលអ្នកស្រីកំពុងឈររកទិញកង់ជាមួយក្មួយស្រីអាយុ7ឆ្នាំម្នាក់នៅក្នុងសៀវភៅកំណត់ហេតុដែលគេអះអាងថាជាស្នាដៃរបស់អ្នកស្រីពិសិដ្ឋពីលីកាសរសេរយ៉ាងលម្អិតរៀបរាប់ពីស្នេហាក្រៅអពីពីពីរបស់នាងនិងលោកហ៊ុនសែននិងពីការបែកបាក់ពីលោកហ៊ុនសែនវិញ ព្រមទាំងពីការគម្រាមដល់ជីវិតពីសំណាក់លោកស្រីបុរានីហ៊ុនសែនតាមការលួចអុយដឹងពីលោកហុកឡងឌីផងយោងតាមសិភើកំណត់ហេតុនោះអ្នកស្រីពិសិដ្ឋពីលីកាសរសេរថាកាលពីថ្ងៃទី11ខែមេសាឆ្នាំ1999វេលាម៉ោង3រសៀលលោកហ៊ុនសែនទូរស័ព្ទប្រាប់នាងថាប្រពន្ធលោកហាមមិនអោយតាក់ទងជាមួយនាងទៀតឡើយនិងថាអោយបដិសេធរាល់រឿងរ៉ាវដែលកើតឡើង បន្ទាប់ពីបានទទួលទូរស័ព្ទផ្ដាច់ស្នេហ៍នេះមកអ្នកស្រីពិសិដ្ឋពីលីកាក្រំគ្រាបីដងហើយបង្ហាញពីការឈឺចាប់របស់នាងតាមការសរសេរក្នុងសៀវភៅកំណត់ហេតុជារៀងរាល់ថ្ងៃខ្ញុំតែងតឹងចាំទូរស័ព្ទស្ទើរបែកខ្លាំងប្រមាត់ខ្ញុំកាត់ចិត្តមិនដាច់សោះខ្ញុំតែងអង្គុយសញ្ជប់សញ្ជឹងគិត
ខ្ញុំស្ទើរខ្លាយជាមនុស្សវិកលចរិតទៅហើយខ្ញុំបានសរសេរជាកំណាប់បានយ៉ាងច្រើនឃ្លាដែលចេញពីចិត្តខ្ញុំខ្ញុំស្រក់ទឹកភ្នែករាល់ថ្ងៃគិតឃើញតែរឿងជូរចត់ប្រចាំជីវិត ទន្ទឹមនឹងចំបែងចិត្តបិទបែកបាក់ស្នេហ៍សិភើកំណត់ហេតុក៏បានចុះថាលុយរបស់នាងនៅធនាគារកាណាឌីយ៉ាក៏ត្រូវគេបិទមិនឲ្យមានដំណើរការព្រោះមានបញ្ជាពីលោកស្រីប៊ុនរ៉ានីមិនអនុញ្ញាតឲ្យទេព្រោះគេថាគឺជាលុយរបស់ប្តីគេនាងបន្តថាទឹកប្រាក់សរុបចំនួន 20,000 កន្ត្រៃគីកម្រាមកំហែងកំណត់ហេតុចុះថ្ងៃទី10ខែឧសភាឆ្នាំ1996អោយដឹងថាម៉ោង9:15នាទីព្រឹកលោកអគ្គនាយកនគរបាលជាតិហុកឡង់ឌីបានហៅខ្ញុំទៅជួបនៅគៀនស្វាយកន្លែង1ស្ងាត់គឺភោជនីយដ្ឋានមួយគាត់បាននិយាយប្រាប់ថាឲ្យខ្ញុំគេចខ្លួនទៅទីណាមួយរយៈសិនទៅព្រោះលោកជំទាវប៊ុនរ៉ានីហ៊ុនសែនកំពុងខឹងខ្លាំងណាស់ប៉ងដល់ផ្ដាច់ជីវិតខ្ញុំទៀតខ្ញុំភ័យណាស់តែនៅទុកស្មារតី ខំមត់សម្រាប់ទឹកភ្នែកដោយមិននឹកស្មានថាខ្ញុំត្រូវចាញ់បោកគេធ្ងន់ធ្ងរដល់ថ្នាក់នេះសោះខ្ញុំបងចិត្តខ្លាំងព្រោះពុំបានលក់ខ្លួនជាមួយសម្ដេចហ៊ុនសែនទេគឺស្រឡាញ់គ្នាដោយប្តីប្រពន្ធតែខ្ញុំល្ងង់ពេកហើយដែលជឿសម្ដីគេព្រោះខ្ញុំពុំដែលចាញ់បោកអ្នកណាម្នាក់សោះនេះជាមេរៀនទី1ដែលធ្វើឲ្យខ្ញុំបានស្គាល់លើមនុស្សអស់សំនួនដែរខ្ញុំគិតថាមិនដឹងជាគេទុកឲ្យខ្ញុំរស់ឬក៏ឲ្យស្
ដើម្បីសងទៅគេទប់ទល់ជាមួយគេតែប៉ុណ្ណោះ ពីខែក្រោយមកគឺនៅថ្ងៃទី 6 ខែកក្កដាអ្នកស្រីពិសិដ្ឋពីលីកាក្នុងវ័យ 34 ឆ្នាំត្រូវគេបាញ់ចំ 3 គ្រាប់មួយ គ្រាប់ធ្លាយពីខ្នងទៅពោះ 2 គ្រាប់ទៀតបៀមជាប់នៅខ្នង អ្នកស្រីត្រូវបងប្អូនដឹកទៅព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតជាបន្ទាន់ គឺនៅតាមផ្លូវពីកន្លែងកើតហេតុទៅមុនទីពេទ្យនេះហើយដែលក្មួយស្រីរបស់អ្នកស្រីដែលរងរបួសដៃហើយដែលគេងទន្ទឹមនឹងអ្នកស្រីក្នុងរថយន្តដែរនោះអះអាងប្រាប់ទស្សនាវដ្តីអេកស្ប្រេសថាអ្នកស្រីពិសិដ្ឋពីលីកាខំត្រដរប្រាប់នាងថាគឺលោកស្រីប៊ុនរ៉ានីហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងការបាញ់ប្រហារនេះ ការរៀបរាប់របស់ក្មួយស្រីអ្នកស្រីពិសិដ្ឋពីលីកាឈ្មោះសារ៉ែនសេរីមានស៊ីសង្វាក់គ្នាទៅនឹងការអះអាងរបស់លោកហេងពៅអតីតស្នងការនគរបាលរាជធានីភ្នំពេញ នៅក្នុងបទសម្ភាសន៍ដោយឡែកមួយទៀតជាមួយទស្សនាវដ្តីអេកស្ប្រេសលោកហេងពៅបញ្ជាក់ថារឿងរ៉ាវអំពីលោកជំទាវប៊ុនរ៉ានីជាអ្នកបញ្ជាឲ្យគេបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាគឺជារឿងពិតលោកហេងពៅប្រាប់ទស្សនាវដ្តីអេកស្ប្រេសថាក្នុងនាមជាអ្នកទទួលខុសត្រូវក្នុងការស្រាវជ្រាវអក្រិតកម្មកម្រិតធ្ងន់លោករកឃើញថាដំបងឡើយលោកហុកឡងឌីមានទំនាក់ទំនងជាមួយអ្នកស្រីពិសិដ្ឋពីលីកាបន្ទាប់មកលោកហុ
កស្រីប៊ុនរ៉ានីហ៊ុនសែនលោកស្រីខឹងជាខ្លាំងលោកខុកឡង់ឌីក៏សន្យានឹងលោកស្រីប៊ុនរ៉ានីថាខ្លួននឹងបំបែកអ្នកស្រីពិសិដ្ឋពីលីកាពីលោកហ៊ុនសែនវិញឲ្យបានលោកហេងពៅផ្ដល់បទសម្ភាសន៍ទៅឲ្យទស្សនាវដ្ដី Express នេះកាលពីខែសីហាឆ្នាំ2006គ្រាដែលលោកត្រូវគេដកតំណែងពេលនេះលោកហេងពៅកំពុងជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសររាល់ពេលដែលទស្សនាវដ្ដី Express ចុះផ្សាយរឿងរ៉ាវទាក់ទងទៅនឹងការបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាមន្ត្រីដែលស្និទ្ធនឹងគ្រួសារលោកហ៊ុនសែនតែងគំរាមប្តឹងជានិច្ចក៏ប៉ុន្តែរហូតមកទល់ពេលនេះលោកហ៊ុនសែននិងភរិយារបស់លោកមិនត្រូវបានគេដឹងថាបានដាក់ពាក្យប្តឹងទស្សនាវដ្ដីនោះឡើយខាងទស្សនាវដ្ដី Express វិញក៏នៅតែប្រកាន់ជំហរមិនងាករាយចំពោះអត្ថបទរបស់ខ្លួនហើយអះអាងថាខាងទស្សនាវដ្ដីមានសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនមួយចំនួនដែលជាភស្តុតាងផ្សារភ្ជាប់លោកហ៊ុនសែនទៅនឹងស្នេហាលួចលាក់របស់លោកនិងអ្នកស្រីពិសិដ្ឋពីលីកាថែមទៀតផងទោះបីជា19ឆ្នាំបានកន្លងផុតទៅហើយយុត្តិធម៌សម្រាប់អ្នកស្រីពិសិដ្ឋពីលីកានៅមិនទាន់មានពន្លឺអ្នកដែលដឹងរឿងរ៉ាវពិតភាគច្រើននៅមានជីវិតនៅឡើយក្នុងចំណោមនោះអ្នកខ្លះត្រូវជាប់ឃុំឃាំងអ្នកខ្លះទៀតគេទៅរស់នៅក្រៅប្រទេសមិនទាន់ហ៊ានចេញមុខនិយាយការពិតដើម្បីរក្សាសុវត្ថិភាពផ្ទាល់ខ្លួននិងគ្រួសារក្នុងខណៈដែលតួឯកតួអង្គផ្ទាល់ក្នុងរឿងឃាតកម្មនេះមួយចំនួនកំពុងតែមានអំណាចពេញដៃនៅឡើយទោះជាយ៉ាងណាក៏ដោយសាច់ញាតិរបស់អ្នកស្រីពិសិដ្ឋពីលីកាសច្ចាថាថ្ងៃណាមួយពួកគាត់នឹងមានឱកាសអាចលាតត្រដាងនៅរឿងរ៉ាវនានាពាក់ព័ន្ធនឹងឃាតកម្មនេះឲ្យសាធារណជនបានដឹងដោយផ្ទាល់ដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកស្រីពិសិដ្ឋពីលីកាខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washington
ដោយសារតែមានអ្នកនាងជាទីមេត្រីរបបលោកហ៊ុនសែនកំពុងប្រើប្រាស់វិធីសាស្ត្រផ្សេងៗដើម្បីឲ្យសហគមន៍ជាតិនិងអន្តរជាតិមើលឃើញថាការបោះឆ្នោតនៅថ្ងៃទី 9 ប្រាំអាណត្តិមកហើយដែលប្រជាប្រដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅអាណត្តិទី 6នេះថាអាចយកជាការបានឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៃសុធីនីមានសេចក្តីរាយការណ៍ពីរឿងនេះដូចតទៅអស់ពេលប្រាំអាណត្តិមកហើយដែលប្រជាប្រដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រចាប់ទៅ3ការបោះឆ្នោតអាណត្តិមុនតែងតែរងការរិះគន់ថាមិនមានភាពសេរីត្រឹមត្រូវនិងយុត្ត
ដែលមិនទៅបោះឆ្នោតត្រូវប្រឈមនឹងការគំរាមកំហែងបំផិតបំភ័យ ចាប់រដ្ឋខ្លះថែមទាំងលើកឡើងថាពួកគេនឹងត្រូវបានចាត់ទុកថាជាជនក្បត់ជាតិទៀតផងប្រសិនបើមិនទៅបោះឆ្នោត ចានេះបតាមការលើកឡើងរបស់អ្នកឆ្លងឆ្លើយព័ត៌មានប្រចាំនៅកម្ពុជាគឺកញ្ញាជូលីវ៉លេសដែលធ្លាប់ជានិពន្ធនិយោជន៍នៃកាសែតដឹកកម្ពុជាដេលីហើយបច្ចុប្បន្នជាអ្នកគ្រប់គ្រងការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិក VOA នៅកម្ពុជាដែលបានលើកឡើងក្នុងវេទិកាពិភាក្សាមួយស្ដីពីការបោះឆ្នោតនៅកម្ពុជាហើយដែលរៀបចំដោយក្លឹបអ្នកឆ្លងឆ្លើយព័ត៌មានបរទេសនៃប្រទេសថៃ កាលពីថ្ងៃទី11ខែកក្កដាអ្នកសារព័ត៌មានបរទេសរូបនេះបានលើកឡើងថាចាប់តាំងពីបានចាប់ដើមបម្រើការងារជាអ្នករាយការណ៍ព័ត៌មានអំពីកម្ពុជាចាប់ពីឆ្នាំ2009មកកញ្ញាមិនដែលឃើញប្រជាប្រដ្ឋកម្ពុជាដែលនាងសុំសំភារភ័យខ្លាចខ្លាំងក្នុងការបញ្ចេញមតិដូចជាពេលនេះទេ ស្ថានភាពនៅពេលបច្ចុប្បន្នហាក់ដូចជាអាក្រក់បំផុត ចាប់តាំងពីខ្ញុំបានទៅធ្វើការជាអ្នកយកព័ត៌មាននៅកម្ពុជាដំបូងពីឆ្នាំ 2009 មកពលរដ្ឋប្រែជាភ័យខ្លាចទាំងស្រុងតែម្ដងកាលពីមុនខ្ញុំតែងតែមានអារម្មណ៍ល្អចំពោះបរិយាកាសសារព័ត៌មាននៅកម្ពុជាដោយសារតែកាលនោះមិនដែលមាននរណាម្នាក់បដិសេធផ្ដល់សម្ភាសន៍ដល់ខ្ញុំទេពលរដ្ឋកាលនោះយល់ច្បាស់ថាពួកគាត់មានជំនឿយ៉ាងមុតមាំថាពួកគាត់មានសិទ្ធិនិយាយជាមួយអ្នកសារព័ត៌មានមានសិទ្ធិបញ្ចេញមតិ តែក្នុងបរិយាកាសនយោបាយបច្ចុប្បន្នវិញនៅពេលខ្ញុំសម្ភាសន៍ពលរដ្ឋរឿងនយោបាយម្ដងម្ដងដោយចង់យកសម្លេងកាត់មកចុះផ្សាយនិងបង្ហាញឈ្មោះពេញរបស់គាត់ជាចំហនោះគ្មានពលរដ្ឋណាហ៊ាននិយាយនោះទេដែលនេះជាសភាពគួរឲ្យយើងពិបាកចិត្តណាស់ព្រោះមិនដាល់អីចឹងទេពីមុនមកដូច្នេះខ្ញុំចង់និយាយថាមានការបំផិតបំភ័យពលរដ្ឋយ៉ាងខ្លាំងក្នុងពេលបោះឆ្នោតនេះ មានការដាក់សម្ពាធយ៉ាងខ្លាំងឲ្យពលរដ្ឋចេញទៅបោះឆ្នោត មានអ្នកខ្លះប្រាប់ខ្ញុំថាប្រសិនបើម្រាមដៃចង្អុលរបស់ពួកគាត់មិនមានប្រឡាក់ទឹកឆ្នាំបោះឆ្នោតទេពួកគេនឹងត្រូវគេចាត់ទុកថាជាជនក្បត់ជាតិដែលនេះគួរឲ្យភ័យខ្លាចមែនទែនពលរដ្ឋជាច្រើនបានសួរខ្ញុំនិងអ្នកកាសែតដទៃទៀតថាតើពួកគេមានសិទ្ធិបន្តទៅបោះឆ្នោតទេ តើពួកគាត់ត្រូវទៅបោះឆ្នោតជាដាច់ខាតឬយ៉ាងណាចាជុំវិញការបំផិតបំភ័យដល់ប្រវត្តិនេះលោកសំរងស៊ីមេដឹកនាំចលនាសង្គមជាតិបានអំពាវនាវតាមបណ្ដាញសង្គម Facebook ដល់ប្រជាពលរដ្ឋដែលត្រូវបង្ខំចិត្តទៅបោះឆ្នោតដោយសារតែរងការគំរាមកំហែងដល់អាយុជីវិតនោះឲ្យគោះបំផ្លាញផលិតឆ្នោតចោលដើម្បីបង្ហាញថាពួកគេមិនទទួលស្គាល់ការបោះឆ្នោត ក៏ប៉ុន្តែគណៈបច្ឆັງនិងអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាយល់ឃើញថានៅពេលដែលប្រវត្តិចេញទៅបោះឆ្នោតមានចំនួនច្រើននោះនឹងកាន់តែធ្វើឲ្យលោកហ៊ុនសែនមានលេសទៀមទាភាពស្របច្បាប់នៃការបោះឆ្នោតប្រធានវិទ្យាស្ថានសម្រាប់ការសិក្សាអន្តរជាតិនិងសន្តិសុខនៃសាកលវិទ្យាល័យជូឡាឡុងកូននិងប្រទេសថៃនិងជាអ្នកអត្ថាធិប្បាយកិច្ចការតំបន់អាស៊ីអាគ្នេយ៍គឺលោកថិត ទីណាំពងសុធិរៈ បានថ្លែងនៅក្នុងវេទិកាពិភាក្សាស្ដីពីការបោះឆ្នោតនៅកម្ពុជានេះថា
ตามระยะวิธีสักเก็บจังกัดประชีพรอดนังกาติ้งสำหรับชนาวด์อัตราเนี่ยเจ้งตะบอชนาวด์ในไงตีมาเพย์ประมวลขายกระดาษของมุกอัดนึกแต่เลือกปีหาสับเพียร้อยก็ปันใต้โลกถาตู้เชี่ยวปันมานเพียร้อยกระดอยก็อัดอลุคนเซนตีมตีรกเพียบสำหรับจับบับนังเจ้ยจมแนบปีกาบอชนาวด์นี่บานได้ So I think that we will have the election of July 29th, and the CPT will win. ហើយអត្រាបរិវត្តចេញរបស់ឆ្នោតគឺជាចំណុចគន្លឹះខ្ញុំគិតថាអត្រាអ្នកចេញរបស់ឆ្នោតស្ថិតនៅក្នុងរង្វង់2-5%ទៅ60%បើខ្ពស់ជាងនេះវានឹងគ្រាន់តែផ្ដល់សេរីភាពបន្តិចថែមទៀតឲ្យលហ៊ុនសែនទាមទារនៅភាពស្របច្បាប់តែប៉ុណ្ណោះនេះជាស្ថានភាពរយៈពេលខ្លីដែលលហ៊ុនសែនអាចរួចខ្លួនបានមួយឆ្នាំ2ឆ្នាំប៉ុន្តែក្នុងរយៈពេលមធ្យម1វែងលើសពី2ឆ្នាំនឹងមានបញ្ហាជាច្រើនកើតឡើងនៅកម្ពុជា យ៉ាងលោកធីតទីណានពុងសុធិរៈពមៀនថាក្នុងរយៈពេលវែងកម្ពុជានឹងជួបប្រទះភាពតានតឹងក្នុងសង្គមកាន់តែច្រើនហើយភាពបកបោអាចនឹងកើតមានឡើងដោយសារតែប្រជាប្រដ្ឋវ័យក្មេងៗដល់ច្រើននៅកម្ពុជានោះទទួលបានការអប់រំល្អប្រសើរជាងអ្នកចំនួនមុនគឺនឹងមិនពេញចិត្តរបៀបដឹកនាំបែបផ្ដាច់ការនោះទេ65%ของผู้ที่64%ที่เอ๊ะ65%ในจำนวนประชาชนมีอายุปีดับพรามชนามเตอร์สายสพรามชนามเชียวไวทเวกาสามสับเพริโรยในประชีพรอสรบมีอายุกราวน์ดับพรามชนามโดยชนะเพจการเลือกลบมีไวขมิงในดอนมีอายุจับปี53ชนามลางเตอร์มีนตายประมาณใบเพริโรยปนอ โดยฉะนั้นการกลายการบัญชาอนาติมวยชนำกายสบัยมีจำนวนจำนะจำสงสัยท่าปุกเกนึงมันสบายจัดจำโฟนรัฐพอลบัญชาในไงตีมอบให้ประบุนการกระดานอีกทีไอไอหนึ่งมีเพียงบ่งบอกในสังคมในกระดาษการบัญชาเพียงเพลียมใต้ขนาดระยะเปลวแหวนโลหิตแสนหนึ่งรัฐบาลสัตว์สไลเพียประเจี๊ยบรักการคลางหลังดาวเทือกประเจี๊ยบรักคังสัมบ้าหายเจนก่อนช่วยปีกรอย តែយូរៗទៅវានឹងនាំទៅរកបញ្ហាហើយនៅទីបំផុតមហិច្ឆតាផ្ទៃអំណាចដល់កូនរបស់លោកហ៊ុនសែននឹងត្រូវរលាយតែម្ដងចុងវិញការផ្ទៃអំណាចពីឪពុកទៅកូននេះអ្នកនិពន្ធសិភើកម្ពុជារបស់លោកហ៊ុនសែននិងជាអ្នករាយការណ៍ព័ត៌មានអំពីកម្ពុជាលោកសេបាស្ទៀនស្រាងជូសង្កេតឃើញថាលោកហ៊ុនសែនកំពុងរៀបចំផ្ទៃអំណាចដល់កូនរបស់លោកជាបណ្ដាបណ្ដាហើយ ហ៊ុនសែនលើកសំណើមកដាក់នេះវិញរីជាតេកអូវើអេនស្លូវនីយូស៊ីវយូលឺសេរីប្រូម៉ូសិនស្ពេសៀលដេបាកូនច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតគឺកំពុងតែឈ្មោះតែរកការស្នងតំណែងតពីឪពុករបស់លោកហើយជាក់ស្ដែងលោកហ៊ុនម៉ាណែតខ្លួនឯងត្រូវបានតម្លើងឋានន្តរៈយោធាកាលពីប្រមាណថ្ងៃមុននេះកូនប្រុសទាំង3របស់លោកហ៊ុនសែនហ្នឹងគឺមានតួនាទីនៅវិស័យផ្សេងៗគ្នាហ៊ុនម៉ាណែតគឺនៅក្នុងផ្នែកយោធា ចាប់បន្ថែមពីនេះចាប់តាំងពីលោកហ៊ុនសែនបានកាន់អំណាចជាង3ទសវត្សរ៍មកនេះរបបប្រព័ន្ធលោកបានធ្វើវិសាស្ត្រកម្មនិងបង្កើតច្បាប់ថ្មីៗមួយចំនួនដែលរងការរិះគន់ពីអ្នកការពារសិទ្ធិមនុស្សថាមានលក្ខណៈរដ្ឋបិទដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋសង្គមស៊ីវិលសារព័ត៌មានឯករាជ្យហើយនិងគណៈបកប្រឆាំង ទីប្រឹក្សាជាន់ខ្ពស់ផ្នែកច្បាប់នៃគណៈកម្មការអ្នកច្បាប់អន្តរជាតិហៅកាត់ថា ICJ គឺលោកធីងស្លីអាប់បតក៏បានលើកឡើងថាលោកហ៊ុនសែនបានចាប់ផ្ដើមកែប្រែមូលដ្ឋានច្បាប់នៅប្រទេសកម្ពុជាជាបន្តបន្ទាប់ដោយចាក់ឆ្ងាយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ប្រទេស ដោយសារតែមូលហេតុនេះហើយលោកអាត់មុតបានវាតម្លៃថាការបោះឆ្នោតនៅកម្ពុជាគឺមិនអាចចាត់ទុកថាសេរីត្រឹមត្រូវជាដាច់ខាតពីព្រោះថាដើម្បីវាតម្លៃថាតើការបោះឆ្នោតខាងមុខមានភាពសេរីត្រឹមត្រូវឬទេគឺយើងត្រូវតែវាតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសទាំងមុននិងនៅក្រៅដំណើរការរៀបចំការបោះឆ្នោត
អ្វីដែលជារឹសគល់នៃបញ្ហាធំបំផុតនោះគឺរបបលោកហ៊ុនសែនបានកែប្រែស្មារតីនៃរដ្ឋធម្មនុញ្ញកម្ពុជាបញ្ហាកែប្រែរដ្ឋធម្មនុញ្ញនេះវាជះឥទ្ធិពលអាក្រក់មិនត្រឹមតែការបោះឆ្នោតដែលគ្រោងនឹងធ្វើនៅប្រមាណសប្តាហ៍ខាងមុខនេះប៉ុណ្ណោះទេគឺវាមានផលវិបាកយូរអង្វែងជាងនេះឆ្ងាយណាស់ បើនិយាយពីការបោះឆ្នោតខាងមុខនេះឲ្យតែពេលខ្ញុំជជែកជាមួយមនុស្សណាក៏ដោយគឺខ្ញុំតែងតែប្រាប់ពួកគាត់ថាការបោះឆ្នោតនឹងគឺជាការបោះឆ្នោតដែលគ្មានការចាប់អារម្មណ៍តទៅសោះខ្ញុំប្រាប់ពួកគាត់កុំឲ្យយកចិត្តទុកដាក់ឬក៏តាមដានការបោះឆ្នោតបែបនេះទៅអីព្រោះអីដំណើរការបោះឆ្នោតនេះបានប្រព្រឹត្តប្រឆាំងចិនឆ្ងាយខ្លាំងណាស់ទៅហើយពីគោលការណ៍ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្ន
ីនៃអំណាចប្រកាសទៅវិញចារអ្នកជំនាញផ្នែកច្បាប់សិទ្ធិមនុស្សរូបនេះយល់ថាការដាក់ទណ្ឌកម្មលើបុគ្គលកំពូលកំពូលដែលរំលោភសិទ្ធិមនុស្សដូចជាករណីសហរដ្ឋអាមេរិកសម្រាប់បង្កទ្រព្យសម្បត្តិមេបញ្ជាការកងអង្គរៈរបស់លោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងកាលពីពេលថ្មីៗនេះគឺជាជំរើសដែលសហគមន៍អន្តរជាតិគួរធ្វើដើម្បីដាក់សម្ពាធដល់របបលោកហ៊ុនសែនចារនាងខ្ញុំម៉ៅសុធានីអធិស្រីទីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះនាងខ្ញុំសុធានីសូមជូនព័ត៌មានបញ្ចប់មន្ត្រីរបបលោកហ៊ុនសែនទាមទារឲ្យមានការស៊ើបអង្កេតករណីរកឃើញថាមន្ត្រីជាន់ខ្ពស់ពន្ធដារមានប្រាក់រាប់លានដុល្លារបណ្ដាក់ទុននៅប្រទេសអូស្ត្រាលីនិងរំលោភច្បាប់ពាណិជ្ជកម្មអូស្ត្រាលីអគ្គស្នងការនគរបាលជាតិប្រកាសដាក់ពិន័យមន្ត្រីក្រសួងមហាផ្ទៃម្នាក់ដែលបានយកឡានរត់ទៅបិទស្លាកគណៈបកប្រជាជនកម្ពុជាហើយសម្រាប់បញ្ជូនសំណុំរឿងនេះទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបឲ្យចាត់វិធានការជាបន្តតាមច្បាប់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនចាប់ផ្ដើមបង្ហោះសារធ្វើយុទ្ធនាការមិនទៅចូលរួមការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខខណៈដែលគណៈបកនយោបាយនានាកំពុងឃោសនារកសម្លេងគាំទ្រពីប្រជាពលរដ្ឋប្រជាពលរដ្ឋលើកឡើងថាការបោះឆ្នោតខាងមុខនេះគឺជាការបោះឆ្នោតคล้ายๆដែលមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋនោះឡើយលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ខ្ញុំបាទវ៉ែនសុមេតនាងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា